ពរសូមចម្រើនពរដល់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយពរជាពិសេសគឺអ្នកម្ដាយទូនគិរីលោកឪពុកសុកុងដែលបច្ចុប្បន្ននៅឯនាយសមុទ្រដែលលោកទាំងពីរមាននៅសទ្ធាជ្រះថ្លាបានប្រគេនទូតកមួយទៅដល់លោកកូនណាបងនឹងឯងឲ្យសូមចម្រើនពរថាលោកទាំងពីរបងគឺញោមប្រុសសុកគង់ញោមស្រីទូនគិរីនេះចង់ប្រគេនយូរហើយចម្រើនពរយូរហើយបើអាត្មានឹងចេះតែតេតេរហូតឥឡូវហ្នឹងក៏ញោមបានសួរបញ្ជាក់ទៅឥឡូវយកតតែបានបងឥឡូវនេះតនញោមប្រគេនយកឲ្យម្ដងហ្នឹងលែងប្រកាយទៀតបងណាលែងប្រកាយទៀតបងព្រោះអាតូចហ្នឹងវាចាស់ឲ្យប្រោរាប់ឆ្នាំហើយអាតូចហ្នឹងមិនឡូវមិញទេចម្រើនពរណាហើយវាបាក់ថតបើឲ្យដាក់ពេជ្រលែងកើតឥឡូវនេះអ្នកម្ដាយអត់ប្រកេតមួយតែគឺទូទកម៉ាក់ Samsung ប៉ុណ្ណាដែលមានកម្ពស់170បើ1ម៉ែត្រ7ទៅ1ម៉ែត្រ8ប៉ុណ្ណាកម្ពស់ហ្នឹងតើ1ម៉ែត្រ8ចឹងខ្ញុំនឹងហើយតតឹងវា70បើគឺ7តឹងនឹងតតឹងណាច្រើនប៉ុណ្្នឹងឯងបើនេះគឺខ្ញុំជួយមើលទៅបើច្រើនប៉ុទៅតើបតដាក់មកដល់បាញ់បាញ់ហ្នឹងឯងហើយសូមច្រើនប៉ុថាទូនេះមានតម្លៃសរុប400អ15បើ415ដុល្លារនៅញោមណាទូនេះមានតម្លៃ415ដុល្លារនឹងថ្លៃទូបើ415ដុល្លារហើយថ្លៃអាថ្មយកអាអាដុំដុំភ្លើងវាបើដុំទប់ភ្លើងនឹង15ដុល្លារផងសរុបទាំងអស់430ដុល្លារបើ430ដុល្លារបើញោមនេះបើនេះផ្នែកខាងក្នុងណាញោមណាបើផ្នែកខាងក្នុងមើលថតវាដូចដាច់ដែរទេញោមដូចមិនច្រើនដោយអាតូចបើថតតិចបើនេះគឺផ្នែកក្នុងខ្ពស់ញោមបាទនេះខាងលើនេះកន្លែងកកបើកន្លែងដាក់តកបានជុំជន់នេះដូចបាត់ធុងប្រអប់វាទៅណាអត់ទេនេះអាប់អប់នៅលើនេះអូនេះនៅកោមនៅកោមនេះឃើញអាប់អប់កន្លែងនេះហ្នឹងឯងនេះគាត់នេះញុំកន្លែងអាកកញុំណាហើយវាអាចទៅកើតទៅជាតកអីបានច្រើនប៉ុណ្ណានេះខាងផ្នែកខាងក្នុងបើច្រើនប៉ុណ្ណាចឹងសូមអ្នកម្ដាយលោកឪពុកពុទ្ធបរិស័ទស្រីប្រុសទាំងឡាយអញ្ជើញទស្សនាទាំងអស់គ្នាប៉ុណ្ណា